ចូលប្រយ័ត្នចំណុចហាមឃាត់ទាំង10ដែលអ្នកបើកបររថយន្តលេខអូតូមិនគួរធ្វើទោះបីជារថយន្តនាពេលបច្ចុប្បន្នមានភាពទំនើបមានសុវត្ថិភាពខ្ពស់ដែលគ្រប់គ្រងដោយប្រព័ន្ធកុំព្យូទ័រយ៉ាងណាក៏ដោយអ្នកបើកបររថយន្តគួរតែយល់ដឹងអំពីបម្រាមមួយចំនួននៅពេលដែលអ្នកកាន់ចង្កូតនៅលើដងវិថីវាពិតជាសំខាន់ខ្លាំងណាស់ដើម្បីសុវត្ថិភាពផ្ទាល់ខ្លួននិងការពាររថយន្តរបស់អ្នកកុំឲ្យងាយឆាប់ខូចដូចនេះយើងនឹងរៀបរាប់អំពីប្រការហាមឃាត់ដែលអ្នកមិនគួរធ្វើជាដាច់ខាតប្រសិនបើអ្នកកំពុងតែប្រើប្រាស់រថយន្តលេខអូតូ 1. ពេលឡានកំពុងបើកទៅមុខកុំចុចប៊ូតុងបិទបើកម៉ាស៊ីនឲ្យសោះប្រសិនបើអ្នកចុចវាដោយចៃដន្យនៅពេលដែលបើកបរដោយល្បឿនលឿនរឿងមិនល្អវាអាចនឹងកើតមានឡើងចំពោះរថយន្តរបស់អ្នកទោះបីជារថយន្តទំនើបមានលក្ខណៈពិសេសជាច្រើនដើម្បីការពារទុកមុនក៏ដោយសូមកុំធ្វើវាឲ្យសោះ 2. កុំដាក់លេខថយក្រោយនៅពេលដែលឡានកំពុងបើកទៅមុខវានឹងមានបញ្ហាចំពោះប្រអប់លេខរបស់រថយន្តទោះបីជាយ៉ាងណាក៏ដោយចូលកុំធ្វើវាឲ្យសោះ 3. កុំដាក់លេខចតពេលកំពុងបើកបរដូចទៅនឹងចំណុចទី2ដែរសូមកុំធ្វើវាឲ្យសោះ 4. កុំព្យួរសោច្រើនពេកនៅនឹងបន្តោងសោឡានដែលវាអាចងាយនឹងធ្វើឲ្យរុនសោឡានខូចបាន 5. រថយន្តដែលទិញថ្មីបកកេះសូមបដូរប្រេងម៉ាស៊ីនក្នុងរយៈចម្ងាយ 1000 គីឡូម៉ែត្រព្រោះថាជាប្រេងដែលរាវខ្លាំងពីរោងចក្រ 6. កុំចាក់ប្រេងម៉ាស៊ីនឲ្យពេញពេកផុតពីការកំណត់វាមិនល្អនោះទេចំពោះម៉ាស៊ីនរថយន្តវាអាចធ្វើឲ្យរថយន្តរបស់អ្នកមានផ្សែងច្រើនធ្វើឲ្យម៉ាស៊ីនរថយន្តឆាប់ខូច 7. កុំបើករថយន្តរហូតដល់អស់សាំងរលត់ឲ្យសោះតើអ្នកមានដឹងទេថាក្នុងធុងសាំងរបស់រថយន្តតែងតែមានកកវានឹងធ្វើឲ្យម៉ាស៊ីនរថយន្តឆាប់មានបញ្ហា 8. ប្រយោគចិត្តទុកដាក់នៅសញ្ញាបង្ហាញព័ត៌មាននានានៅលើតាប់ឡូរថយន្តសញ្ញាទាំងនេះវាមានសារៈសំខាន់ខ្លាំងណាស់នៅពេលដែលរថយន្តរបស់អ្នកមានបញ្ហាណាមួយដូចជាបញ្ហាបច្ចេកទេសមិនមានខ្សែក្រវ៉ាត់ឬអាចខូចកន្លែងណាមួយជាដើមដូចនេះបើសិនជាវាមានលោតសញ្ញាណាមួយសូមយករថយន្តរបស់អ្នកទៅពិនិត្យជាបន្ទាន់ពិសេសគឺសញ្ញាដែលមានពណ៌ក្រហម 9. ឆែកសម្ពាធកង់ឲ្យបានត្រឹមត្រូវព្រោះបើវាតឹងពេកវាអាចនឹងផ្ទុះធ្លាយបានហើយបើវាធូរពេកវាធ្វើឲ្យម៉ាស៊ីនប្រឹងខ្លាំងនិងស៊ីសាំងផងដែរ 10. ថ្លឹងកង់ឲ្យបានស្មើល្អប្រសិនបើកង់រថយន្តមិនស្មើគ្នាទេនោះអ្នកមិនអាចគ្រប់គ្រងលើឡានរបស់អ្នកល្អនោះទេអ្វីដែលប្រសើរបំផុតដើម្បីឲ្យមានសុវត្ថិភាពជាជាងការសោកស្ដាយសូមយករថយន្តរបស់អ្នកទៅថ្លឹងកង់ឲ្យបានស្មើគ្នាសិនទៅ